នាវាសាន់ស្វេនសេសចូលចតកំពង់ផែព្រះសីហនុនាំយកភ្ញៀវទេសចរជិត 2,000 នាក់មកទស្សនាកម្ពុជា។នាវាសមុទ្រខ្នាតយក្សឈ្មោះថាសាន់ស្វេនសេសបានចូលមកចតនៅកំពង់ផែក្រុងព្រះសីហនុកាលពីថ្ងៃទី10ធ្នូម្សិលមិញដោយនាំយកភ្ញៀវទេសចរចម្រុះជាតិសាសរហូតដល់ជិត 2,000 នាក់មកទស្សនានៅលើទឹកដីប្រទេសកម្ពុជា។ជាលោករដ្ឋសនីឯកសៀងលេងប្រធានប៉ុននគរបាលច្រកទ្វារកំពង់ផែអន្តរជាតិខេត្តបសេនុបានឲ្យដឹងថាភ្ញៀវទេសចរបរទេសចម្រុះជាតិសាសចំនួន1987នាក់បានធ្វើដំណើរតាមនាវាទេសចរឈ្មោះថា San Prince មកពីប្រទេសវៀតណាមចូលចតកំពង់ផែអន្តរជាតិក្រុងបសេនុនៅវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃទី10ធ្នូម្សិលមិញនៅក្នុងដំណើរទស្សនាចរនៅប្រទេសកម្ពុជារយៈពេល1ថ្ងៃមុននឹងធ្វើដំណើរចាក់ចេញឈ្មោះទៅកាន់ប្រទេសថៃនៅវេលាម៉ោង6ល្ងាចបើតាមលោករដ្ឋសនីឯកសៀងលេងនាវាសាន់ស្ព្រេនសេនេះមានបណ្ដោយប្រវែងចាស់261ម៉ែត្រទទឹង32ម៉ែត្រនិងមាននាវិកសរុបចំនួន849នាក់ស្រី140នាក់និងមាន40សញ្ជាតិចាចំពោះភ្ញៀវទេសចរដែលធ្វើដំណើរតាមនាវាសាន់ស្ព្រេនសេនេះមាន24សញ្ជាតិផ្សេងគ្នានៅក្នុងនោះភ្ញៀវទេសចរដែលមានសញ្ជាតិច្រើនជាងគេគឺជនជាតិអូស្ត្រាលីចាចំនួន1792នាក់អង់គ្លេសចា89នាក់និងញូហ្សេឡង់37នាក់បើតាមការបញ្ជាក់ពីលោកប្រធានច្រកទ្វារកំពង់ផែខេត្តបសេនុនៅរដូវប្រាំងខាងមុខភ្ញៀវទេសចរធ្វើដំណើរតាមនាវាចូលចតធ្វើការទស្សនានៅព្រះរាជាណាចក្រកម្ពុជាមានចំនួនកាន់តែច្រើនព្រោះរាជរដ្ឋាភិបាលកម្ពុជាមានគោលនយោបាយបើកចំហចាជើងមេឃផ្លូវគោកនិងផ្លូវទឹកធ្វើឲ្យភ្ញៀវទេសចរបរទេសចម្រុះជាតិសាសចូលមកទស្សនាកំសាន្តនៅកម្ពុជាកាន់តែច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំជាម្យ៉ាងទៀតខេត្តព្រះសីហនុបាននាំមកនៅសន្តិសុខសុវត្ថិភាពជូនភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិមកលេងកំសាន្តនិងមានបរិស្ថានអនាម័យល្អពិសេសទៀតការទទួលស្វាគមន៍ភ្ញៀវជាកត្តាសំខាន់ក្នុងការទាក់ទាញភ្ញៀវទេសចរឲ្យមកទស្សនាកាន់តែច្រើន។